បាទខ្ញុំឈ្មោះអែមសរិនទីដើមគឺខ្ញុំចៅសកាត់រងទី2សកាត់រតនៈបច្ចុប្បន្នខ្ញុំជាបេក្ខភាពលេខ1មកពីគណៈបក្សសង្គ្រោះជាតិហើយបញ្ហានៅក្នុងសកាត់រតនៈនេះគឺខ្ញុំឃើញមានបញ្ហាអំពីសេវាឧទាហរណ៍ដូចជាសម្បត្តិកំណើតអញ្ជាក់កំណើតលិខិតផ្សេងៗនៅក្នុងសកាត់អញ្ចឹងប្រជាពលរដ្ឋនៅក្នុងសកាត់រតនៈសម្បូរច្រើនមែនទែនគឺអ្នកក្រីក្រអត់ទាន់មានសម្បត្តិបញ្ជាក់កំណើតឲ្យកូនគាត់ដើម្បីឲ្យគាត់បានឯកសារទាំងនោះឲ្យកូនគាត់ដើម្បីចូលទៅរៀននេះទី2នៅក្នុងសកាត់រតនៈគឺភ្លៀងម្ដងគឺមានបញ្ហាណាគឺលិចទឹកប្រព័ន្ធផ្សេងប្រព័ន្ធលូបែកស្ទះដូចចឹងភ្លៀងមកលិចទឹកបាទដូចជានៅភូមិរំចេក3នៅសាលារៀនចេក3ភ្លៀងមកលិចត្រឹមត្រឹមជង្គង់អញ្ចឹងប្រជាពលរដ្ឋគាត់ជូនកូនគាត់ទៅរៀនកូនគាត់ទៅរៀននឹងគឺគាត់ពិបាកនឹងធ្វើដំណើរទៅរៀនហើយយើងជាសង្កាត់ក៏សង្កាត់ឲ្យក្រុងទៀតអញ្ចឹងក្រុងឲ្យសង្កាត់ទៀតគឺទឹកលិចឲ្យប្រជាពលរដ្ឋល្អរទាំនេះហើយដែលធ្វើឲ្យប៉ះពាល់ទៅដល់ការរស់នៅរបស់ប្រជាពលរដ្ឋបញ្ហាផ្សារនៅក្នុងសង្កាត់រតនៈអត់មានផ្សារធំទេមានផ្សារតូចតូចផ្សារតូចតូចហើយផ្សារតូចតូចនោះប្រជាពលរដ្ឋនៅក្នុងសង្កាត់រតនៈគាត់អញ្ជើញទៅទិញផ្សារដូចផ្សារកែបយំឥឡូវនឹងត្រូវគេលុបគេអីអស់ហើយផ្សារកែបលុំនោះឲ្យគាត់អត់សូវមានកន្លែងណាដែលត្រូវទិញដូរទេអញ្ចឹងគាត់មានទៅផ្សារណាទៅផ្សារបឹងឈូកអីទៅក៏ប៉ុន្តែផ្សារមួយទៀតដែលផ្សារពេលព្រឹកល្ងាចឡើងគឺអត់មានទេគឺផ្សារវត្តសុភីបាទពេលបោះឆ្នោតខាងមុខនៅឆ្នាំ2017នេះខ្លួនខ្ញុំខ្លាយទៅជាចៅសង្កាត់គោលការណ៍នៃគណៈបក្សសង្គ្រោះជាតិក្នុងមួយសង្កាត់ក្នុងមួយឃុំបើសិនជាគណៈបក្សសង្គ្រោះជាតិឈ្នះហើយនៅបោះឆ្នោតជាតិនៃឆ្នាំ2018គណៈបក្សសង្គ្រោះជាតិឈ្នះកាន់រាជរដ្ឋាភិបាលគឺក្នុងឃុំសង្កាត់នីមួយៗគឺមានលុយ500,000 ដុល្លារការអភិវឌ្ឍនៅក្នុងសង្កាត់ពេលគណៈបក្សសង្គ្រោះជាតិឈ្នះយើងខ្ញុំជាសមាជិកក្រុមប្រឹក្សាសង្កាត់ចេញពីគណៈបក្សសង្គ្រោះជាតិឈ្នះយើងធ្វើការអភិវឌ្ឍឧទាហរណ៍ផ្លូវលំយើងត្រូវធ្វើចំគោលដៅចំចំណុចដែលប្រជាតម្រូវការរបស់ប្រជាពលរដ្ឋហើយផ្លូវនោះគឺយើងធ្វើជាផ្លូវបេតុងយើងមានធ្វើប្រព័ន្ធត្រឹមត្រូវយើងមិនអាចនឹងធ្វើដូចបច្ចុប្បន្នទេបច្ចុប្បន្នគឺធ្វើអត់មានប្រព័ន្ធលូណាដូចជាអាណត្តិទី1មកចឹងធ្វើគ្រួសារក្រហមគ្រួសារអីចឹងទៅចាក់ធ្វើមិនទាន់បានមួយឆ្នាំខូចអស់លីងហើយអត់មានប្រព័ន្ធលូរំដោះទឹកដើម្បីឲ្យមានគុណភាពផ្លូវទេតែនៅពេលខាងមុខគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតហើយមានសមាជិកក្រុមរក្សាសង្កាត់ពីគណៈបក្សសង្គ្រោះជាតិយើងជាចៅសង្កាត់យើងធ្វើផ្លូវយើងគិតអំពីគុណភាពផ្លូវហើយយើងនឹងបញ្ជូនសមាជិកក្រុមប្រឹក្សាសង្កាត់ណាដែលគេមានសមត្ថភាពដើម្បីទៅត្រួតមើលជាមួយអ្នកបច្ចេកទេសពេលខាងមុខនេះគណៈបក្សសង្គ្រោះជាតិឈ្នះរូបខ្ញុំខ្លាយទៅជាចៅសង្កាត់ខ្ញុំនឹងធ្វើលិខិតបញ្ជាក់កំណើតឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងសង្កាត់រតនៈដែលជាអ្នកត្រីក្រនោះឲ្យបានគ្រប់គ្នាខ្ញុំនឹងក្រុមប្រឹក្សាសង្កាត់នឹងរៀបចំប្រព័ន្ធយ៉ាងម៉េចដើម្បីកុំឲ្យទឹកលិចស្ទះតែលិចផ្ទះប្រជាពលរដ្ឋនិងលិចកន្លែងធ្វើផ្លូវធ្វើដំណើររបស់ប្រជាពលរដ្ឋដើម្បីឲ្យគាត់ងាយស្រួលដើម្បីឲ្យក្មេងៗនោះបានទៅរៀនទាំងអស់គ្នាហើយជាធនធានមនុស្សនៅពេលអនាគតរួមគ្នាចូលទៅបម្រើនៅក្នុងសង្កាត់សង្គ្រោះជាតិយើងឲ្យមានមុខមាត់ឡើងវិញបាទសូមអរគុណ។